សួស្តីសិស្សានុសិស្សទាំងអស់ហើយនិងបងប្អូនប្រិយមិត្តអ្នករៀនភាសាអង់គ្លេសជាទីរាប់អានហើយនឹងខ្ញុំយកមេរៀនមួយនិយាយពីការប្រៀបធៀប present simple និង present continuous ជាដំបូងកាលណាបើយើងនិយាយ present simple ជាច្រើនសិស្សយល់ពីទម្រង់មាន subject បូកនឹង verb form ខ្លះ object ចឹងទៅហើយបើយើងនិយាយ present continuous មានន័យថា subject បូកនឹង am is are បូកនឹង verb ing បូកនឹង verb ing ដូច្នេះនៅក្នុងរងថ្ងៃនេះខ្ញុំនឹងយកមេរៀនប្រៀបធៀបមួយសម្រាប់ឲ្យបងប្អូនបញ្យល់ដោយសារយើងភាគច្រើនកាលណាបើយើងរៀនកាលទី1ចំណុចសំខាន់គឺគេត្រូវការស្គាល់ទម្រង់ទី2ការប្រើប្រាស់ហើយទី3ការប្រៀបធៀបហើយទី4គឺ signal verb ទាំងដែលយើងត្រូវការយ៉ាងខ្លាំងនៅក្នុងមេរៀនការនេះបងប្អូនបងប្អូនជាទីមេត្រីកាលនេះគឺជាការប្រើប្រាស់ទី1ហើយនឹងការជាការប្រៀបធៀបទី1ដែរ present simple use គេប្រើ for permanent states, repeating actions, and daily routines. He works at a hotel, permanent state. He lays the tables and serves dinner every day. Daily routine or repeating actions. នៅក្នុងទី1គេនិយាយថា present simple ប្រើសម្រាប់បញ្ជាក់នូវសកម្មភាពទាំងឡាយណាជា permanent state គឺសភាពទូទៅជាធម្មតាជាចន្ទ្រៃឬក៏ជា repeating action សកម្មភាពដែលកើតឡើងដដែលហើយនឹង daily routine ជាទម្លាប់ប្រចាំថ្ងៃរបស់បុគ្គលណាម្នាក់ឧទាហរណ៍ថាគាត់ធ្វើការនៅ hotel ជាងគាត់ works at hotel គាត់ធ្វើការនៅ hotel ហ្នឹងមានន័យថាគាត់ជា permanent state របស់គាត់ធ្វើនៅទីហ្នឹងតែប៉ុណ្ណោះឥឡូវគាត់ធ្វើមិនគាត់ធ្វើដែរ He lays the tables and serves dinner every day ជាងក្នុងការងាររបស់គាត់ប្រចាំថ្ងៃគាត់ធ្វើអីគេគាត់ធ្វើការងារហ្នឹងហើយគាត់ជាអ្នករៀបចំតុហើយនឹងបម្រើអាហារពេលល្ងាចជូនដល់ភ្ញៀវជាងទៅប្រចាំថ្ងៃ permanent state សម្រាប់ present continuous វិញគេប្រើប្រាស់គេថា for actions taking place now at the moment of speaking or for temporary actions there are actions that are going on around now but not at actual moment of speaking គេថាសម្រាប់សកម្មភាពទាំងឡាយណាដែលកំពុងកើតឡើងនៅពេលនេះឬក៏ខណៈកំពុងនិយាយឬក៏ជាសកម្មភាពបណ្ដោះអាសន្ននោះគឺជាសកម្មភាពមួយដែលកំពុងបន្តជុំវិញពេលហ្នឹងជុំវិញឥឡូវនេះអំឡុងពេលឥឡូវហ្នឹងវងឥឡូវនេះប៉ុន្តែមិនមែនជាខណៈដែលកំពុងកើតឡើងជាលក្ខទេ Helen is working hard these days right now she's reading a newspaper she's not working at the moment of speaking គេបញ្ជាក់ថា Helen គឺកំពុងតែធ្វើការយ៉ាងឧស្សាហ៍ធ្វើការឬក៏ធ្វើការយ៉ាងប្រឹងប្រែងធ្វើការយ៉ាងខ្លាំងនៅពេលបច្ចុប្បន្ននេះឥឡូវនេះនាងកំពុងតែអានកាសែតជាងគេថានាងកំពុងធ្វើការសប្តាហ៍ថ្ងៃនេះគេបញ្ជាក់ថាវាជាសកម្មភាពដែលកំពុងកើតឡើងកំឡើងអំឡុងពេល this day នេះអំឡុងពេលនេះហើយយើងស្គាល់វាបានអំឡុងពេលនេះហើយ right now she's reading a newspaper នេះកំពុងអានជាសកម្មភាពទី1គេថានាងធ្វើការនៅចាំថ្ងៃធ្វើការយ៉ាងលំហាត់មិនធ្វើការច្រើនហើយបញ្ជាក់ថាអ្វីដែលនាងកំពុងធ្វើពេលនេះគឺកំពុងអានកាសែតហើយគេបញ្ជាក់ថា she's not working at the moment speaking នាងអត់កំពុងធ្វើការទេប៉ុន្តែជាក់ស្ដែងនាងធ្វើការនៅក្នុងអំឡុងពេលណាមួយជាលក្ខជំវិញឥឡូវនេះហើយសកម្មភាពមួយទៀតហ្នឹងគឺថានាងកំពុងអានឥឡូវនេះនាងកំពុងអានមើលដូចជាឃើញសកម្មភាពជាក់ស្ដែងចំណុចទី2 present simple for general truths or law nature គេនិយាយអំពីច្បាប់ធម្មជាតិឬក៏ general truth សច្ចធម៌ទូទៅសច្ចធម៌ទូទៅភាពពិតទូទៅដែលយើងមិនអាចបដិសេធបានឧទាហរណ៍ថា it rarely rains in the desert គេថាកម្រមានភ្លៀងធ្លាក់ណាស់នៅក្នុងវាលខ្សាច់អូខេអានេះវាជាធម្មជាតិទូទៅគេនិយាយពីច្បាប់ធម្មជាតិទូទៅហើយដល់ពេលសម្រាប់ continuous នេះគេថា with always when you want to express our irritation reaction which happen too often គេថាវាប្រើជាមួយនឹងពាក្យ always បាននៅពេលដែលយើងចង់បញ្ជាក់ពីអារម្មណ៍មុនមករបស់យើងលើសកម្មភាពណាដែលវាកើតឡើងញឹកញាប់ពេកអញ្ចឹងទី1ខាងនេះគេហៅ general truth state law nature តែទី2នេះគេនិយាយថាប្រើ always បានដែរពីព្រោះវាប្រើ always បាននៅក្នុងករណីដែលអារម្មណ៍មុះមកបើសិនជាអារម្មណ៍មុះមកគេប្រើនោះទេគេហៅថា you're always forgetting to pay the bills កន្លែង always ហ្នឹងយើងប្រែថាបន្តិចផ្លេចគេថាគាត់បន្តិចផ្លេចបង់លុយគាត់បន្តិចផ្លេចបង់លុយហ្នឹងទៅ
ផ្លេចហើយផ្លេចទៀតជាងសកម្មភាពហ្នឹងគឺផ្លេចម្ដងហើយម្ដងទៀតតែ always ហ្នឹងយើងសម្រាប់អញ្ចឹងយើងមិនប្រែតែទេនៅក្នុងការ continue កន្លែងនេះសម្រាប់ទី3គេហៅថា for timetables យើង trends plans and programs plan to London takes off at 6:50 am គេថាសម្រាប់កាលវិភា timetable កាលវិភាហ្នឹងយើងនិយមប្រើដូចជា trend រថភ្លើងចេញមកម៉ោងយន្តហោះចេញមកម៉ោងឬកម្មវិធីប្រពធ្វើនៅម៉ោងម៉ោងជាដើមគេថា plan to London ចាប់ផ្ដើមគេថាយន្តហោះទៅកាន់ទីក្រុងឡុងនឹងចាប់ផ្ដើមនៅម៉ោង 6:50 នេះជា plan timetable មួយសម្រាប់តារាងអីគេជាងមួយធ្វើសកម្មភាពណាមួយអាស្រ័យដូចជា plan ឬអីចឹងទៅតែសម្រាប់ continue for actions that we have rearranged to do in the near future especially when the time and place have been decided គេថា continue វិញសម្រាប់បញ្ជាក់សកម្មភាពទាំងឡាយណាដែលគេរៀបចំរួចជាស្រេចដើម្បីធ្វើអ្វីមួយក្នុងអនាគតមិនខាងមុខដ៏ខ្លីជាពិសេសគឺនៅពេលវេលាហើយទីកន្លែងត្រូវបានគេសម្រេចចិត្តយករួចហើយអញ្ចឹងណាគេនិយាយពីការរៀបចំនៅពេលអនាគតប៉ុន្តែអនាគតនោះគេរៀបចំហើយដែលនឹងកើតឡើងធ្វើនៅក្នុងអនាគតដ៏ខ្លីពេលវេលាទីកន្លែងគេកំណត់រួចជាស្រេច Malini is getting married at 3 this afternoon គេថា Malini នឹងរៀបការនៅរសៀលម៉ោង 3 នេះចឹង the time and place for the wedding ceremony have been decided ជាងមានន័យថាទាំងពេលវេលាទាំងកន្លែងត្រូវបានគេរៀបចំជាស្រេចទាំងម៉ោង 3 កន្លែងណាជាងការណាបើគេនិយាយជាងមានន័យថាអ្នកនោះក៏ដឹងកន្លែងជាក់លាក់ហើយកន្លែងណាគេរៀបការឲ្យម៉ោងម៉ានហើយគេត្រូវរៀបការចាប់ផ្ដើមកម្មវិធីហ្នឹងចំណុចមួយទៀតគឺ for sports commentaries reviews and narration គេថាសម្រាប់បញ្ជាក់អំពីការបរិយាយនៅព្រឹត្តិការណ៍កីឡាឬក៏ review អត្ថបទសៀវភៅឬក៏រំលឹកនៅសៀវភៅ narration ឬក៏បរិយាយនិទានរឿងអីជាដើម Hill kicks the ball and passes to the dozens sport commentary នេះគេនិយាយពីការបរិយាយពី commentary ថា Hill បានទាត់បាល់ហើយនឹង pass វាទៅ dozen ដល់ពេល number 2 គេថា Laura hunts apps superbly in the film អានេះជា review នៅក្នុង film មួយភាពយន្តណាមួយគេថា Laura Hunt ហ្នឹងបានសម្ដែងយ៉ាងល្អនៅក្នុង film ភាពយន្តណាមួយ So the prince tells her narration អានេះគេតាក់ទងនឹងទានរឿងអីចឹងទៅណាជាងមាន3ចំណុចកន្លែងនេះដល់ពេលកន្លែងនេះគេអត់និយាយពីទានរឿងទេសម្រាប់ present continuous គេថា for changing or developing situation សម្រាប់ការផ្លាស់ប្ដូរឬក៏ស្ថានភាពទាំងឡាយណាកំពុងតែមានការប្រែប្រួលព្រោះត្រាសកម្មភាពដែលកំពុងប្រែប្រួលណាយើងកំពុងប្រែប្រួលកំពុងផ្លាស់ប្ដូរទេទើបគេប្រើអាហ្នឹងវាកំពុងគេថា more and more forests disappearing because of fires គេថាព្រៃឈើជាច្រើនកំពុងតែបាត់បង់ដោយសារតែភ្លើងឆេះជាងទៅជាងវាបាត់បង់បន្តិចម្ដងលក្ខណៈផ្លាស់ប្ដូរកាលណាលក្ខណៈផ្លាស់ប្ដូរបែបហ្នឹងគេប្រើ present continuous ជាងអ្វីដែលចំណុចសំខាន់មួយទៀតដែលសិស្សានុសិស្សក៏ដូចជាបងប្អូនត្រូវដឹងគឺថា present simple is used with the following time expression គឺចំណុចនេះគឺយើងត្រូវស្គាល់ពី time expression កន្សោមពាក្យបញ្ជាក់ពីពេលវេលាគឺមាន always usually every day week month year etc on Monday Tuesday យើងអាចឆ្ងល់ហេតុអី Monday ឡើយមាន s គឺគេថាជារៀងរាល់ថ្ងៃច័ន្ទឬរៀងរាល់ថ្ងៃអង្គារកាលណាគេសេបែបហ្នឹង in the morning afternoon evening at night weekend etc យើងឃើញកន្លែងហ្នឹងមកយើងថាវាមាន time expression ទេដើម្បីបញ្ជាក់ថាពេលយើងធ្វើលំហាត់ទៅឃើញអស់ហ្នឹងយើងដឹងថាជា present simple ងាយក្នុងការបំពេញសម្រាប់ present continuous deals with the following time expression now at the moment these days at present tonight nowadays and still គឺសកម្មភាពមួយដែលបញ្ជាក់ថា present របស់វាមាន now ជាភាសា at the moment this day នាពេលបច្ចុប្បន្ននេះ at present tonight nowadays still ឡាជាងសង្ខេបមកមានប៉ុណ្ណឹងដើម្បីយើងយល់ពី present simple present continuous គឺថាសិស្សានុសិស្សក៏ដោយបងប្អូនអាចយល់ពីវិធីសាស្ត្រប្រៀបធៀបដូចនេះបើបិទឆ្ងល់អាច comment ខាងក្រោមសូមអរគុណជម្រាបលាដល់អ្នក